ចឹងសម្រាប់សាវតាដែលពាក់ព័ន្ធជាមួយនឹងការរកឃើញកំពូលប្រាសាទនេះគឺយើងបានចាប់ផ្ដើមតាំងពីពេលដែលយើងធ្វើការសហការជាមួយនឹងខាង Global Heritage Funds ឆ្នាំដើមឆ្នាំ2000ហើយយើងធ្វើការជួសជុលក្លោងទ្វារប្រាសាទឬក៏ Terrace ដែលនៅពីមុខនឹងយើងបានរកឃើញកំពូលប្រាសាទនឹងដែលកប់នៅក្នុងដីនៅពេលដែលយើងរើរចនាសម្ព័ន្ធនៃថ្មនៃក្លោងទ្វារនឹងការប្រទះឃើញនឹងគឺនៅថ្ងៃទី25ខែសីហាឆ្នាំ2011នៅពេលនោះហើយរូបរាងអស់លោកស្រីបានឃើញហើយថារូបរាងដែលយើងប្រទះឃើញនឹងយើងមើលទៅដោយសារមានប្លាក់មានដីមានអីយ៉ាងទៅយើងមើលឃើញស្នាមពណ៌ក្រហមនឹងទីបោះលោហៈពណ៌ក្រហមយើងគិតថាជាមាសនាំគ្នាផ្អើលអីចឹងទៅក៏ប៉ុន្តែនៅពេលដែលយើងយកមកសម្អាតជាធម្មតាវត្ថុលោហៈនៅពេលដែលកប់ដីហើយមានសំណើមដោយអនុរស្័យបានឃើញហើយរូបនៅក្នុងឆ្វេងដៃនឹងគឺយើងឃើញដីដែលយើងឃើញនោះនៅមានសំណើមអញ្ចឹងមានន័យថាការដែលលោហៈមានសំណើមអីទាំងអស់ហ្នឹងហើយផ្ទៃដែលយើងបានព្រមព្រៀងហើយក្រុមដែលអ្នករកឃើញនឹងបានយកទៅសម្អាតអីចឹងទៅថតចេញមកវាហាក់ដូចជាពណ៌ហ្នឹងវាពណ៌តែភ្លឺរលោងខ្លាំងដូចទឹកមាសណាបាទអញ្ចឹងទៅក៏យើងចេះតែមានពាក្យនិយាយថានឹងវាជាដុំមាសដុំអីតាមពិតមិនមែនទេហ្នឹងហើយហេតុអីបានមិនយើងដឹងថាមិនមែនក្រោយពីសម្អាតក្រោយអីហ្នឹងប្រាប់យូរឃើញថ្ងៃ25សីហា2011នឹងភ្លាមខាងក្រុមការងារដែលបានធ្វើកិច្ចការនឹងសហការជាមួយនឹងខាងបរទេសហ្នឹងគឺទៅទទួលបានអ្នកជំនាញលោក John Sunday ដែលពីមុនមកលោកធប់ធ្វើការជាមួយនឹង World Monument Fund ហើយក្រោយមកលោកទទួលបានកញ្ចប់ថវិកាពី Global Heritage Fund មួយផ្សេងទៀតដើម្បីធ្វើការជួសជុលប្រាសាទប្រទេសឆ្មានឹងក៏បានធ្វើរបាយការណ៍មួយភ្លាមៗដែរបាទនេះជាណែរបាយការណ៍ដែលពាក់ព័ន្ធជាមួយនឹងការរកឃើញរបស់ក្រុមការងារ Global Heritage Fund នៅឆ្នាំ2011ហ្នឹងអញ្ចឹងទៅអលរស្រីអាចមជ្ឈមណ្ឌលលោកអាចមើលជាភាសាបរទេសបានលោកអាចឆ្វេងយល់ឃើញហើយថាការបរិច្ឆាគដែលយើងរកឃើញសំទោសណែប្រធានកម្មវត្ថុនៃការរកឃើញនោះ subject ហ្នឹងគឺគាត់ទៅសេថា discoveryOf gilded bronze pinnacle faces tower 18N មានន័យថាការរកឃើញនៅបំណែកចុងប្រាសាទនឹងធ្វើអំពីលោហៈណាសំរិទ្ធ bronze សំរិទ្ធទឹកទឹកមាស gilded នឹងទឹកទឹកមាសមានន័យថាស្រោបទឹកមាសហើយជួរខាងក្រោមហ្នឹងគេដាក់ថាការបរិច្ឆេទគឺការបរិច្ឆេទយើងរកឃើញហ្នឹងគឺនៅថ្ងៃពេលព្រលឹមម៉ោង10កន្លះនៅថ្ងៃ25ខែ8 2016អានេះជារបាយការណ៍ដែលបរទេសគាត់បានសរសេរនៅពេលដែលបកគលនៅពេលដែលរកឃើញហើយក៏បកគលរបស់ហ្នឹងមកឲ្យយើងហ្នឹងហើយ
ចឹងទៅយើងដឹងហើយថាអត់មានពាក្យកន្លែងណាមួយដែលបង្ហាញនៅក្នុងរបាយការណ៍ហ្នឹងថាជាដុំមាសទេបាទនៅពេលដែលបរទេសរកឃើញហ្នឹងគឺអត់មានទេបាទគេមានតែប្រើពាក្យ gilded bronze ហ្នឹងអាជាលោហៈឬក៏សំរិទ្ធដែលទឹកទឹកមាសបាទហើយនេះមិនមែនជាការក្លែងបន្លំហត្ថលេខាឬក៏ស្អីស្អីទេគឺជាកិច្ចការដែលខាងជនជាតិបរទេសហ្នឹងលោកចនសាន់ដេហ្នឹងប្រធានក្រុមការងារ Global Heritage Fund ហ្នឹងជាអ្នករៀបចំទាំងអស់បាទរៀបចំទាំងអស់ហើយនៅពេលដែលយើងរកឃើញបំណែកនេះព្រាមព្រាមហ្នឹងយើងក៏ក្រសួងទទួលបានដំណឹងហ្នឹងក៏បញ្ញាប្រូតរះក្នុងការតាក់ទងទៅអាជ្ញាធរមានសមត្ថកិច្ចជាពិសេសគឺមន្ទីរដែលវប្បធម៌ខេត្តប្រទីបមានជ័យនឹងតែម្ដងបានតាក់ទងដើម្បីធ្វើការនាំយកនៅបំណាក់កំពូលប្រាសាទនឹងយកមករក្សាទុកនៅក្នុងសារមន្ទីរអញ្ចឹងតរយៈពេលមួយថ្ងៃហ្នឹងមែនតើទៅយើងបានយករបស់ហ្នឹងមកដល់សារមន្ទីរជាតិកម្ពុជាដូចជាមកដល់លងាចផងបើតាមមើលរូបថតឯកសារដែលយើងបានរកឃើញនៅក្នុងសំណុំឯកសាររបស់យើងហ្នឹងគឺទស្សនវិជ្ជាដែលយើងរកឃើញហ្នឹងគឺពេលលងាចបាទពេលលងាចយើងខ្ញុំនឹងបង្ហាញជូន slide បន្តទៀតស្លាយនេះខ្ញុំចង់បង្ហាញនៅខាងស្រាំដៃនឹងជាកំណត់ហេតុកំណត់ហេតុដែលយើងទទួលយកនៅកំពូលប្រាសាទនឹងគឺយើងបានធ្វើថ្ងៃ26ខែសីហាវេលាម៉ោង15នៅសារមន្ទីរជាតិបាទឬនៅសារមន្ទីរជាតិហើយដែលមានពេលនោះមានខាងតំណាងរបស់ក្រសួងរបស់មន្ទីរវប្បធម៌នឹងខេត្តវិចិត្រសិល្បៈខេត្តប្រធានមានជ័យមានលោកតាំងគួយដែលជាប្រធានការិយាល័យបេតិកភណ្ឌហើយឥឡូវនេះលោកជាប្រធានមន្ទីរនៃវប្បធម៌នឹងជាសិល្បៈខេត្តប្រធានមានជ័យបាទហើយលោកបាននាំយកមកនៅកំពូលប្រាសាទនេះយកមកជូនសារមន្ទីរជាតិរកឃើញថ្ងៃ25ថ្ងៃ26យើងយកមកបកលជូនសារមន្ទីរជាតិតែម្ដងហ្នឹងហើយហើយយើងមានកំណត់ហេតុបកលទទួលអីហូហេតុមកអញ្ចឹងថ្ងៃទី30ខែសីហាខាងលោកទីប្រធានសារមន្ទីរនៅពេលនោះគាត់បានធ្វើមួយជូនដំណឹងទៅក្រសួងអំពីការទទួលយកនៅវត្ថុនឹងយកមកព្រះសាទុកបាទអញ្ចឹងហើយបានយើងឃើញមានលិខិតនៅឆ្វេងដៃហ្នឹងគឺជាលិខិតដែលសារមន្ទីរបានធ្វើស្នើសុំទៅក្រសួងបាទសូមបញ្ញានៅក្នុង slide យើងផងណាឲ្យសាធារណជនបានឃើញអំពីកំណត់ហេតុទទួលជាមួយនឹងលិខិតដែលយើងបានធ្វើជូនទៅក្រសួងដែលជាតតាំងមួយបញ្ជាក់ប្រាប់ថាយើងយកមកព្រមព្រៀងតែម្ដងដោយមិនមានការយឺតយ៉ាវអីទេហើយបើសិនបើករណីដែលវត្ថុនឹងធ្វើពីមាសហើយទៅយើងយកមកចម្លងក៏ធ្វើអត់ទាន់ណាស់មួយថ្ងៃបាទធ្វើមួយថ្ងៃមិនទាន់ទេទាល់តែអ្នកនឹងគាត់ជាប្រអិនដែលចេះជប់របស់នឹងបានមកទៅទាន់ពីព្រោះរកឃើញមួយថ្ងៃហើយយើងគិតថាយើងធ្វើរបស់នឹងคล้ายๆយកមកបង្កល់ឲ្យសារមន្ទីររសាទុក
ូចជាអត់អាចរួចទេបាទមិនអាចទៅរួចទេទោះបីអ្នកនំខ្លាំងប៉ុណ្ណាក៏ដោយក៏មិនអាចធ្វើរបស់មួយចម្លងទៅក្នុងរយៈពេលមួយថ្ងៃនឹងបានដែរបាទពីព្រោះវាត្រូវស្នំវាត្រូវអីអីតទៅទៀតបាទនៅពេលដែលយើងរកឃើញហ្នឹងអញ្ចឹងទេនៅពេលដែលយើងមកបានទទួលនឹងហើយយើងក៏មានប្រដាកំណត់ហេតុទទួលយើងមានថតរូបរបស់ហ្នឹងយមរិសាទុកយើងថតរូបរបស់ហ្នឹងមករិសាទុកអញ្ចឹងអត់ដូចតែអស់លោកស្រីបានឃើញខ្ញុំនឹងបង្ហាញក្នុងស្លាយបន្ទាប់ហ្នឹងអំពីស្ថានភាពរូបជាក់ស្ដែងដែលយើងទទួលបានបាទទទួលបានអញ្ចឹងស្ថានភាពនេះសូមមើលស្លាយដែលខ្ញុំដាក់ជូននេះមានន័យថាជាអានេះជារូប scan ដែលយើងខ្ញុំបានធ្វើអំពីឯកសារដើមនៅក្នុងពេលដែលយើងប្រគល់ទទួលដល់ខ្ញុំបាទជំរាបជូនថានៅពេលដែលយើងថតរូបនេះវាមានពីស្ថានភាពរបស់រូបនឹងបានយើងឃើញថាមានថាវាមិនមែនជាដុំមាសណាបាទវាមិនមែនជាដុំមាសទេវាជាលោហៈទឹបទឹកមាសពីព្រោះបើសិនតែយើងមើលពីមុំដែលយើងឃើញនៅក្នុងស្លាយរបស់យើងនេះវាឃើញមានប្រតកម្មណាជាធម្មតាតកប់ដីកប់អីចឹងទៅលោហៈតែមានវាថែងថាមានអាស៊ីតមានអីចឹងដីមានអាស៊ីតមានបាមានអីចឹងទៅវាស៊ីបាទអាចទឹកមាសស្ដើងនៅកន្លែងណាដែលយើងទៅទៅវាអាចនឹងងាយរបកឬក៏ងាយប្រតកម្មក៏ប៉ុន្តែម្ខាងទៀតនឹងអាចជាផ្ទៃដែលមានស្ថានភាពទឹកមាសហ្នឹងនៅប្រសើរអញ្ចឹងហើយបានយើងឃើញរូបថតនៅពេលដែលខាង Global Heritage Fund គេរកឃើញហ្នឹងថតរូបហ្នឹងហាក់ដូចជាដុំមាសព្រោះឃើញពណ៌វាល្អណាបាទអញ្ចឹងទៅយើងគិតថាវាជាដុំមាសនាំគ្នាផ្អើលឈូឆរតែអញ្ចឹងទៅតែតាមពិតអត់ទេជាលោហៈជាសំរិទ្ធដែលទឹកទឹកមាសហើយអានេះជាជំនាញបដដូនតាយើងពីអតីតកាលដែលយើងបានធ្វើនឹងប្រើប្រាស់សម្រាប់រូបមួយចំនួនរូបលោហៈឬសំរិទ្ធមួយចំនួនគឺដូនតាយើងរមែងតែងប្រើទឹកទឹកមាសហ្នឹងហើយប្រកបណាស់វាមានបដិមាឬប្រតិមាឬស្អីផ្សេងៗដែលធ្វើអំពីមាសគ្រឿងអលង្ការនឹងអីក៏ប៉ុន្តែសម្រាប់សំណង់ស្ថាបត្យកម្មនេះដែលយើងរកឃើញនេះជាប្រភេទសម្រាប់ទឹកទឹកមាសបាទមិនមែនជាដុំមាសដូចដែលយើងនាំគ្នាផ្អើលនោះទេបាទហ្នឹងហើយ